ប្រវត្តិរូបសង្ខេបអ្នកឧកញ៉ាមហាភក្តីសុបុរិសភុគាធិបតីហ៊ុននាងអ្នកឧកញ៉ាមហាភក្តីសុបុរិសភុគាធិបតីហ៊ុននាងជាអគ្គពុទ្ធសាសនូបត្ថម្ភនៃព្រះរាជាណាចក្រកម្ពុជាជាបិតាដ៏ឧត្តមឧត្តមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងប្រសូតនៅថ្ងៃទី27ខែសីហាឆ្នាំ1923ត្រូវនឹងថ្ងៃច័ន្ទ15កើតខែស្រាបឆ្នាំកុលបញ្ចស័កពុទ្ធសករាជ2466នៅភូមិពីមកសនាឃុំពីមកសនាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមស្ថិតនៅក្នុងត្រកូលកសិករឪពុករបស់លោកនាមហ៊ុនញ៉ូវនិងម្ដាយនាមលោកយាយផុលនាសម័យកាលនោះនគរកម្ពុជាយើងកំពុងស្ថិតក្រោមអាណានិគមនិយមបារាំងក្នុងវ័យវឌ្ឍនាចម្រើនឡើងនាអំឡុងឆ្នាំ1940អ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងត្រូវបានក្រុមគ្រួសារបញ្ជូនមកភ្នំពេញនិងបួសរៀននៅវត្តឧណ្ណាឡោមក្រុងភ្នំពេញព្រមទាំងស្នាក់អាស្រ័យរៀនធម៌វិន័យជាមួយសម្តេចព្រះសង្ឃរាជជុនណាតតាមស្ថានភាពភូមិសាស្ត្រនិងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាក្រោមអាណាព្យាបាលទាំងស្រុងរបស់បារាំងអំឡុងប្រមាណ90ឆ្នាំនិងក្នុងសម័យសង្គ្រាមលោកលើកទី2ក្នុងទសវត្សរ៍ឆ្នាំ40នៃអង្គញាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងបន្ទាប់ពីលាចាកសិក្ខាបទបានសាងភ្ជាប់វាសនាក្នុងជីវិតជាឧត្តមស្វាមីភរិយាជាមួយនឹងមហាឧបាសិកាឌីប៉ុកនៅលើទឹកដីពីមកសនាដែលក្នុងសម័យកាលនោះសង្គមជាតិកំពុងជួបការលំបាកគ្រប់យ៉ាងទាំងលើវិស័យសេដ្ឋកិច្ចនិងសង្គមដោយសារភាពអង់អាចក្លាហានរួមជាមួយនឹងការចេះដឹងជំនាញយោធានោះលោកត្រូវបានជ្រើសរើសឲ្យធ្វើជាមេកងជីវពលប្រចាំឃុំពីមកសនាក្នុងដំណាក់កាលដ៏លំបាកលំបិនបំផុតទាំងការតស៊ូដើម្បីរស់និងការតស៊ូជំនះលើការជិះជាន់របស់ពួកអាណានិគមអ្នកឧកញ៉ាមហាភក្តីប្រឈមគ្រប់ការលំបាកនិងស្ថានភាពនយោបាយដោយទទួលភារៈជាប្រមុខគ្រួសារនិងជាអាណាព្យាបាលក្នុងការចិញ្ចឹមបុត្រធីតាផងនិងចូលរួមចំណែកដើម្បីរំដោះជាតិនិងសេចក្តីរុងរឿងរបស់កម្ពុជាផងបន្ថែមលើការលំបាករួមរបស់ជាតិអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងនៅប្រឈមនឹងការលំបាកដោយឡែកនៅឆ្នាំ1952ពួកចៅប្លន់បុនអ៊ុំពុតឆាយបានចាប់ខ្លួនលោកជាឌីម៉ប់ដែលជាម្ដាយក្មេកដើម្បីជំរិតទារប្រាក់តម្រូវឲ្យអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងនិងក្រុមគ្រួសារលក់ស្ទើរតែអស់ដីធ្លីទ្រព្យសម្បត្តិដើម្បីបានប្រាក់ទៅបដូរយកម្ដាយក្មេកត្រឡប់មកវិញដែលធ្វើឲ្យគ្រួសារនេះធ្លាក់ខ្លួនក្រដែលនេះជាបច្ច័យអាក្រក់មួយនាំដល់កូនប្រុសអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនត្រូវផ្ញើខ្លួនជាមួយព្រះសង្ឃដើម្បីការសិក្សាអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងគឺជាព្រះនិងជាប្រមុខរបស់ក្រុមគ្រួសារត្រកូលហ៊ុនក្នុងជីវិតជាស្វាមីភរិយាលោកនិងមហាឧបាសិកាឌីប៉ុកទទួលបានចំណងដៃដ៏មានតម្លៃមិនអាចកាត់ថ្លៃបានគឺបុត្រាបុត្រីទាំង6រូបរួមមានឯកឧត្តមហ៊ុនសានឯកឧត្តមហ៊ុនណេងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកជំទាវហ៊ុនសេងនីលោកជំទាវហ៊ុនស៊ីណាតលោកជំទាវហ៊ុនប៊ុនធឿនក្រៅពីកូនប្រុសស្រីទាំង6រូបអ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងមានចៅប្រុសស្រីចំនួន30នាក់និងចៅទួតប្រុសស្រីចំនួន66នាក់នាសម័យកាលរដ្ឋប្រហារអយុធធរនៅថ្ងៃទី18ខែមីនាឆ្នាំ1970អ្នកឧកញ៉ាមហាភក្តីសបុរិសភុគាធិបតីហ៊ុននាងបានបូជាកម្លាំងកាយចិត្តនិងធនធានដើម្បីបុព្វហេតុរំដោះជាតិកម្ពុជា
ดาวชันเตสนาฮาจีดล็อกปงปูนิฮาวในไข่มินิชนามุยปอนปรำบรอยจัดซับตามระยะสิกเดย์อมปีวันิวรบบสัมได้แปรประมุกรอดนโรดามเซฮานุในออกเนี่ยมหาแพะกเดย์บานสำไรดอลเอากะเอาบทสำนับคือสำได้อาแกะมหาเซนาปะเดย์เดจูฮุนไซน์โจบอมปิงกตาปะเกจิจุตจุนสนาฮาจีดบอมราจลนาต่อสู้รมดาจีดกรามแปรริดมเรรบบสัมได้เอជាក្តីទុកនិងក្តីបារម្ភអ្នកអង្គញាមហាភក្តីតាំងតែពីនាទីទី1នៃចលនារំដោះជាតិក្រោយថ្ងៃ18ខែមីនាឆ្នាំ1970លោកបានឃ្លាតឆ្ងាយពីបុត្រធីតាជាទីស្រឡាញ់បំផុតអស់រយៈពេលមួយទសវត្សរ៍ទើបបានជួបនិងបានរួមរស់ជួបជុំគ្នាជាថ្មីឡើងវិញ3ឆ្នាំ8ខែនិង20ថ្ងៃជាមួយគ្រួសារខ្មែរទាំងឡាយនៃអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាងនិងមហាឧបាសិកាឌីប៉ុកបានទទួលរងនឹងការលំបាកសពបែបយ៉ាងនិងត្រូវបានជម្លៀសចេញពីភូមិកំណើតទៅរស់នៅតំបន់ថ្មីសម្រាប់លុតដំអ្នកជាប់និន្នាការនយោបាយពីសម័យសង្គមរាស្ត្រនិយមដោយសារតែគាត់ធ្លាប់បានបម្រើជាប្រធានកងជីវពលចម្រុះប្រចាំឃុំពីមកស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមចាប់តាំងពីមហាជ័យជំនះឆ្នាំ1979អ្នកអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាងនិងមហាឧបាសិកាឌីប៉ុកក៏បានជួបជុំដោយផ្ដល់នៅព្រះព្រមវិហារធរនិងការគ្រប់គ្រងលើកទឹកចិត្តស្នេហាជាតិដល់បុត្រធីតាក្នុងបុព្វហេតុការពារជាតិទប់ស្កាត់ការវិលត្រឡប់របស់ប្រឡាយពូជសាសន៍និងការកសាងជាតិឡើងវិញប្រជាពលរដ្ឋទាំងក្នុងទីក្រុងនិងទីប្រជុំជននិងជនបទចងចាំជានិច្ចនៅស្នាដៃដ៏ឆ្នើមរបស់អ្នកអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាងលោកមានគុណូបការៈដ៏ធំធេងជូនដល់សង្គមជាតិរួមមានជាអាចការកសាងសមិទ្ធផលយ៉ាងច្រើនបំរើដល់ពុទ្ធចក្រនិងអាណាចក្រទាំងនៅទីក្រុងទីប្រជុំជននិងជនបទអ្នកអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាងត្រូវបានតែងតាំងជាប្រធានព្រឹទ្ធាចារ្យប្រចាំវត្តបទុមវតីដើម្បីបង្កើតក្រុមជំនុំសិក្សាស្រាវជ្រាវគម្ពីរដេកាធោអាវិន័យនិងទំនៀមទម្លាប់ប្រពៃណីខ្មែរសម្រាប់បណ្ណាល័យព្រឹទ្ធាចារ្យហ៊ុននាងប្រធានព្រឹទ្ធាចារ្យប្រចាំវត្តបទុមវតីដើម្បីបង្កើតក្រុមជំនុំសិក្សាស្រាវជ្រាវគម្ពីរដេកាធោអាវិន័យនឹងទំនៀមទម្លាប់ប្រពៃណីខ្មែរសម្រាប់បណ្ណាល័យព្រឹទ្ធាចារ្យហ៊ុននាងប្រធានគណៈកម្មការអាចារ្យវត្តបទុមវតីប្រធានគណៈកម្មការទ្រទ្រង់បណ្ណាល័យហ៊ុននាងវត្តបទុមវតីប្រធានមូលនិធិសម្ដេចសង្ឃរាជជូណាតវត្តថាន់អាស្រ័យដោយគុណបំណាច់ដ៏ធំធេងរបស់អ្នកអង្គញាមហាភក្តីសម្រាប់ជាតិសាសនាព្រះមហាក្សត្រទើបព្រះករុណាព្រះបរមរតនកោដ្ឋសម្ដេចព្រះមហាក្សត្រីនិងព្រះករុណាព្រះមហាក្សត្រសពព្រះរាជហឫទ័យសម្ដែងនៅក្តីគោរពដ៏ខ្ពង់ខ្ពស់ចំពោះលោកដែលក្នុងមួយជីវិតតស៊ូដើម្បីសេចក្តីសុខនិងការរីចម្រើននៃសង្គមជាតិហើយដែលប្រវត្តិសាស្ត្របានកត់ត្រាទុកយ៉ាងជាក់ច្បាស់ថាជាត្រកូលមួយដែលពិតជាមគ្គុទ្ទេសក៍របស់ជាតិបានប្រោសព្រះរាជទាននៅគ្រឿងអិសរាយុសខ្ពស់បំផុតរបស់ព្រះរាជាណាចក្រកម្ពុជាជូនចំពោះអ្នកអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាងរួមមានគ្រឿងអិសរាយុសសវត្ថរាថ្នាក់មហាសេនាគ្រឿងអិសរាយុសសវត្ថរាថ្នាក់មហាសរិវត្តគ្រឿងអិសរាយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសរិវត្តគ្រឿងអិសរាយុសដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះរាជាណាចក្រកម្ពុជាជាតុបកានៅថ្ងៃទី7ខែកញ្ញាឆ្នាំ2011លោកត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោសព្រះរាជទានគោរមងារជាអ្នកអង្គញាមហាភក្តីសបុរិសភគាធបតីហ៊ុននាង